អ្នកលក់មកទៀតហើយថ្ងៃនេះមកមានរបស់ថ្មីរសជាតិថ្មីអឺមិនមែនថាថ្មីអីណាណាទេរាល់ដងខ្ញុំញ៉ាំអ៊ីជូពៀតែអ៊ីជូពៀលាយថ្ងៃនេះខ្ញុំកំងអ៊ីជូពៀសុតយកមកញ៉ាំម្ដងហើយថាតម្លៃក៏វារៀងថ្លៃដែរតែខ្ញុំសាកកាហ្វេច្រើនហើយចំណងចំណូលចិត្តខ្ញុំចូលចិត្តជាមួយនឹងអ៊ីជូពៀគ្រាន់តែថារាល់ដងខ្ញុំមិនដែលញ៉ាំបានកំងយកសុតតែថ្ងៃនេះខ្ញុំសាកសុតម្ដងហើយដាក់ថ្លឹងដាក់អីហើយត្រៀមឆុងត្រៀមអីហើយអាហ្នឹងសម្រាប់ខ្លួនឯងណាហើយខ្ញុំសុំបញ្ជាក់ថាខ្ញុំអត់ទាន់មានលក់ទេភាសាប្រភេទកាហ្វេនេះវារៀងថ្លៃក៏អញ្ចឹងលក់ក៏យើងអត់ទាន់ដឹងថាលក់ក្នុងតម្លៃមួយណាដែរដូច្នេះហើយខ្ញុំសាកសិនខ្ញុំសាកឲ្យបានច្រើនរសជាតិដូចប្រហែលថ្ងៃមុនខ្ញុំញ៉ាំតាពេរូទេពេរូឆ្ងាញ់ទទួលស្គាល់ថាឆ្ងាញ់គាត់ថាចំណូលចិត្តយើងចូលចិត្តអ៊ីជូពៀច្រើនជាងអញ្ចឹងដូច្នេះហើយអ្នកលក់ផ្ដោតទៅលើអ៊ីជូពៀចូលចិត្តក្លិនវារសជាតិវាឥឡូវធ្វើហើយហើយធ្វើនឹងចង់ញ៉ាំជាមួយឡាតេប្រភេទកាហ្វេនេះយើងញ៉ាំ espresso វារៀងជូរចុងមាត់អញ្ចឹងជាមួយ latte បើយើងឆុងត្រូវវាអត់មានក្លិនជូរទេរសជាតិឈ្ងុយដិតហ្មងគង់តា steam ផ្ដោតអារម្មណ៍ steam ការ steam ទឹកដោះគោបើយើងឆុងខុសក៏អី steam ខុសក៏យើងប្លែករសជាតិកាហ្វេដែរអត់ឆ្ងាញ់ដែរអញ្ចឹងហើយទៀមទាទៅការ steam ការអីដែរឥឡូវកំពុងចាក់រូបបេះដូងចាក់ដូចរត់ដងអូឲ្យមេដៃអញ្ចឹងប្រហែលជាអេមហើយអូមានអីអេមដែរតាបេះដូងអត់គូតស្ទើស្ទើបន្តិចតែមានអីទុកថាល្អសម្រាប់ខ្ញុំ។